បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណោះជើងថារដ្ឋបាលរាជធានីភ្នំពេញនឹងធ្វើការស្ថាបនាផ្លូវនិងច្រាំងទន្លេត្រើយខាងកើតចាប់ពីគល់ស្ពានព្រះមរិវង្សចាស់ដល់កោះនរា ដើម្បីការពារការបាក់ច្រាំងទន្លេនិងដោះស្រាយលំហូរចរាចរណ៍បាទតែមុននឹងចូលក្រុមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្គ្រីបដើម្បីទទួលបានព័ត៌មានថ្មីៗរដ្ឋបាលរាជធានីភ្នំពេញនឹងធ្វើការស្ថាបនាផ្លូវនិងច្រាំងទន្លេត្រើយកាន់កើតអំពីបេតុងចាប់ពីគល់ស្ពានព្រះមនីវង្សចាស់ ក្នុងសង្កាត់ច្បារអំពើទី2រហូតដល់តំបន់អភិវឌ្ឍកោះនរាក្នុងសង្កាត់នេះរួតខណ្ឌច្បារអំពើរាជធានីភ្នំពេញដើម្បីលើកកម្ពស់សោភ័ណភាពការពារការបាក់ច្រាំងទន្លេយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញបានឲ្យដឹងថាដើម្បីលើកកម្ពស់សោភ័ណភាពការពារការបាក់ច្រាំងទន្លេដោះស្រាយលំហូរចរាចរណ៍ នឹងរៀបចំសម្ដាប់ធ្នាប់នៅតាមច្រាំងទន្លេត្រើយកាន់កើតក្នុងភូមិសាស្ត្រខណ្ឌច្បារអំពៅនៃរាជធានីភ្នំពេញសម្រាប់បម្រើឲ្យប្រយោជន៍សាធារណៈរដ្ឋបាលរាជធានីភ្នំពេញនឹងចាប់ផ្ដើមស្ថាបនាផ្លូវនិងច្រាំងទន្លេត្រើយកាន់កើតអំពីបេតុងចាប់ពីគល់ស្ពានព្រះមនីវង្សចាស់ក្នុងសង្កាត់ច្បារអំពៅទី2 រហូតដល់តំបន់អភិវឌ្ឍកោះនរាក្នុងសង្កាត់នេះរួតខណ្ឌច្បារអំពៅរាជធានីភ្នំពេញចាប់ពីថ្ងៃទី 5 ខែមេសាឆ្នាំ 2021 តទៅប្រពន្ធបានឲ្យដឹងទៀតថាដើម្បីឱកាសអនុវត្តគម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធសាធារណៈខាងលើដំណើរការទៅបានរលូនស្របតាម ប្រតិទិនការងារដែលបានគ្រោងទុករដ្ឋបាលរាជធានីភ្នំពេញស្នើបងប្អូនប្រជាពលរដ្ឋដែលមានការពាក់ព័ន្ធនិងដីចំណីទន្លេត្រង់ទីតាំងអនុវត្តគម្រោងត្រូវបង្កលក្ខណៈងាយស្រួលនិងផ្ដល់កិច្ចសហការល្អដល់ក្រុមមន្ត្រីជំនាញរបស់រដ្ឋបាលរាជធានីភ្នំពេញដែលចុះអនុវត្តការងារខាងលើ រដ្ឋបាលរាជធានីភ្នំពេញសង្ឃឹមជឿជាក់ថាបងប្អូនប្រជាពលរដ្ឋដែលមានការពាក់ព័ន្ធនិងចំណីទន្លេត្រង់ទីតាំងអនុវត្តគម្រោងខាងលើនឹងចូលរួមសហការជាមួយរដ្ឋបាលរាជធានីភ្នំពេញដើម្បីធ្វើការអនុវត្តការងារស្ថាបនាផ្លូវនិងច្រាំងទន្លេនេះទទួលបានជោគជ័យបន្ថែមពីនេះស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ បញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញរដ្ឋបាលខណ្ឌច្បារអំពៅមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញអង្គភាពពាក់ព័ន្ធនានាចំណុះរដ្ឋបាលរាជធានីភ្នំពេញសាធារណជននិងបងប្អូនប្រជាពលរដ្ឋទាំងអស់ជ្រាបនិងចូលរួមអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា